ះសង្ឃនិងប្រជាពលរដ្ឋនៅឃុំស្រយ៉ង់ស្រុកគូលែនបានបាទនឹងស្នើសម្បច្ច័យកសាងស្ពានដើម្បីសង្គ្រោះស្ត្រីមានផ្ទៃពោះនិងអ្នកជំងឺឈឺធ្ងន់បន្ទាប់ពីព្រះសង្ឃនិងប្រជាពលរដ្ឋនៅភូមិកក់កន្ធងឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារបានផ្ញើសារតាម Telegram សូមជួយចុះផ្សាយស្នើសម្បច្ច័យពីពុទ្ធបរិស័ទជិតឆ្ងាយនិងសប្បុរសជននានាដើម្បីសាងស្ពានឆ្លងអូរមួយកន្លែងបន្ទាប់ពីសាងសង់បាន 70% អស់ហើយបច្ច័យកសាងនេះអង្គភាពសាព័ត៌មាន SBMU បានចុះទៅពិនិត្យដល់ទីតាំងផ្ទាល់និងបានឃើញថាស្ពានឈើចាស់ពិតជាទ្រុឌទ្រោមខ្លាំងមែនទែននិងបានបង្កការលំបាកដល់ស្ត្រីមានផ្ទៃពោះនិងអ្នកជំងឺធ្ងន់ធ្វើដំណើរឆ្លងកាត់អូកក់កន្ធងនោះយ៉ាងប្រកបព្រះភិក្ខុគង់អរិយសម័យគង់នៅវត្តអិនមនីសវណ្ណក្នុងគោលដែលព្រះអង្គបដូចផ្ដើមជាមួយនឹងប្រជាពលរដ្ឋនៅភូមិកក់កន្ធងភូមិរំចេកឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារមានព្រះសង្ឃដែលកាថាដោយមើលឃើញពីទុក្ខលំបាករបស់ប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើនោះព្រះអង្គបានដឹកនាំប្រជាពលរដ្ឋមន្ត្រីអាជ្ញាធរស្រុករួមគ្នាកសាងស្ពានឆ្លងប្រភេទបេតុងមួយកន្លែងដែលតភ្ជាប់ពីភូមិរំចេកទៅកាន់ភូមិកក់កន្ធងដោយចំណាយថវិកាពីការចូលរួមរបស់ពុទ្ធបរិស័ទមន្ត្រីរាជការក្នុងនិងក្រៅស្រុកបានសម្រេច 70% ហើយក៏ប៉ុន្តែពេលនេះបច្ច័យកសាងត្រូវបានអស់ទើបព្រះអង្គសម្រេចចិត្តថាស្នើសុំស្ថាប័នអង្គភាពសាព័ត៌មាន SBMU ជួយផ្សព្វផ្សាយក្រែងថាមានពុទ្ធបរិស័ទសប្បុរសជននានាចិត្តឆ្ងាយមានសទ្ធាជ្រះថ្លាជួយចូលរួមកសាងបង្ហើយស្ពានមួយខ្សែនេះដើម្បីទុកជាប្រយោជន៍មួយដើម្បីបំរើការអភិវឌ្ឍសង្គមជាតិនៅមូលដ្ឋានខាងលើនេះព្រះភិក្ខុហ៊ុនសច្ចាគង់នៅវត្តកក់កន្ធងមានប្រសង់ដីកាថាដោយសារភូមិនិងវត្តទើបនឹងបង្កើតថ្មីហេតុថារចនាសម្ព័ន្ធផ្លូវថ្នល់ក្នុងភូមិមិនទាន់មានការអភិវឌ្ឍជឿនលឿនដោយបណ្ដាភូមិស្រុកឯទៀតទេភូមិនេះមានពុទ្ធបរិស័ទចំណោះជើងវត្តចិត្ត200គ្រួសារដែរក៏ប៉ុន្តែសម្បូរពរដ្ឋក្រីក្រដូច្នេះបច្ច័យចូលរួមកសាងផ្លូវក៏មានតិចដែរគុំតែបានខាងអញ្ញាធមន្ត្រីស្រុកជួយម្លេះសំពិបាកខ្លាំងចំណែកលោកចៅនំលោកមុំអរធីលោកលឹមលឿតបានឲ្យដឹងបន្ថែមថាស្ពានមួយខ្សែនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋក្នុងភូមិឃុំដឹកកសិផលទៅឆ្លងស្រុកព្រោះផ្លូវធំផ្លូវក្រាកៅស៊ូអញ្ញាធរជាតិការពារបតិកភណ្ឌប្រាសាទកោះកេមិនអនុញ្ញាតឲ្យដឹកជញ្ជូនឆ្លងកាត់តំបន់ប្រាសាទបុរាណឡើយហើយពួកគេក៏ត្រូវជាប់គាំងមានទៅដល់មួយសប្តាហ៍ឬកន្លះខែដែលធ្វើឲ្យផលដំណាំខូចខាតអស់ព្រោះតែទឹកហូរកាត់ផ្តាច់ផ្លូវជាពិសេសនៅពេលដែលស្ត្រីមានផ្ទៃពោះធំត្រូវការឆ្លងទន្លេឬមានជំងឺដំកាត់អីផ្សេងៗគឺពិបាកនៅក្នុងការធ្វើដំណើរឆ្លងកាត់ណាស់ប្រជាពលរដ្ឋត្រូវនាំគ្នាកាប់ឈើធ្វើស្នែងសែងអ្នកជំងឺនិងស្ត្រីពោះធំទាំងនោះដែលឆ្លងកាត់អូដែលទឹកហូរលិចត្រឹមក្លៀកនិងមានពេលខ្លះអ្នកជំងឺនិងស្ត្រីមានផ្ទៃពោះទាំងនោះអរងគ្រោះថ្នាក់ដល់អាយុជីវិតថែមទៀតផងនាងលឺតហឿងអាយុ34ឆ្នាំដែលកំពុងតែមានផ្ទៃពោះផងនោះបានឲ្យដឹងថានាងមានការព្រួយបារម្ភខ្លាំងណាស់ព្រោះថាស្ពានថ្មដែលកំពុងសាងសង់នៅអូកក់កន្ធងមួយនេះនៅមិនទាន់កសាងរួចនៅឡើយនោះទេខណៈពោះរបស់នាងក៏ចិត្តគ្រប់ខែតហើយដែរដូច្នេះនាងប្រហែលជាឲ្យប្តីនាំឆ្លងស្ពានឈើទៅសំផ្ទះអ្នកភូមិនៅឯភូមិរំចេកស្នាក់នៅជាបណ្ដោះអាសន្នសិនទម្រាំតែដល់ថ្ងៃសម្រាប់ព្រោះខែនេះលៀងចាប់ផ្ដើមធ្លាក់ខ្លាំងហើយ
ើយគឺអាចលិចស្ពានលិចផ្លូវបានគ្រប់ពេលដែលអាចនឹងបង្កការលំបាកដល់នាងទៅថ្ងៃខាងមុខទៀតយ៉ាងណាទាំងប្រសង់និងប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើបានសំណុំពរទៅដល់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមន្ត្រីរាជការក្នុងខេត្តនិងពុទ្ធបរិស័ទសម្រាប់ជនចិត្តឆ្ងាយមេត្តាជួយចូលរួមបច្ច័យកសាងបង្ហើយស្ពានថ្មីមួយខ្សែនេះផងព្រោះនេះបើតាមជាងនិងគណៈកម្មការវត្តដែលបានកសាងស្ពានមួយខ្សែនេះគឺខ្វះដែកនិងស៊ីម៉ង់មួយចំនួនដែលគិតជាទឹកប្រាក់ប្រមាណជាង10,000ដុល្លារទៀតនឹងរួចរាល់ជាស្ថាពរហើយឬបងប្អូនពុទ្ធបរិស័ទអាចចូលរួមតាមរយៈការផ្ញើថវិកាចូលកងធនាគារខាងក្រោមនេះក៏បានដែរ